بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله قوم إسلام كتيربان ថ្ងៃនេះយើងបន្តតទៅទៀតនៅក្នុង حديث ទី 97 នៅក្នុង باب المجاهده ការតស៊ូក្នុងផ្លូវអល់ឡោះអញ្ចឹងយើងចូលដល់ حديث ទី 97 នៅក្នុង باب នេះនៅក្នុង حديث ابن عباس رضي الله عنهما قال قال رسول الله صلى الله عليه وسلم نعمتان مغبون فيهما كثير من الناس الصحة والفراغ رواه البخاري មានន័យថាអំពីអ៊ីប្នុអាប៉ាសរ៉ាឌីយ៉ាឡោហ៊ូអានហូមាបានពោលថានប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថាអ្នកអមតានីមកបូនុនហ្វីហ៊ីម៉ាកាធីរុមីនណាសពីរអ្នកអមតដែលមនុស្សភ័យច្រើនត្រូវបានគេបោកប្រាស់មានន័យថាមនុស្សភ័យច្រើនចំណាយទៅលើពីរអ្នកអមតហ្នឹងមិនបានត្រឹមត្រូវទៅតាមអ្វីដែលច្បាប់ឥស្លាមចង់បាននោះទេអសិហាទុវ៉ាល់ហ្វារ៉ាឃទីមួយអសិហាយកការមានសុខភាពល្អនឹងទី2អល់ហ្វារ៉កគឺនៅទំនេរមានន័យថាពីរអ្នកអមាត់នេះគឺមនុស្សភាគច្រើនចំណាយវាអត់បានត្រឹមត្រូវណាមានន័យថាខាតទៅលើពីរអ្នកអមាត់ហ្នឹងអសិហាសិហានោះមានន័យថាសុខភាពល្អព្រោះអ្នកខ្លះនៅពេលណាដែលគាត់មានសុខភាពល្អគាត់មិនចំណាយពេលឬក៏គាត់មិនចំណាយដែលថាការដែលគាត់មានសុខភាពល្អហ្នឹងដើម្បីបង្កើនអំពើល្អល្អឲ្យបានច្រើនធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាធ្វើអ្វីដែលច្បាប់ឥស្លាមចង់បានមកទេគាត់ចំណាយពេលវេលាដែលគាត់មានហ្នឹងចំណាយឲ្យគេហៅថាសុខភាពល្អដែលគាត់មានហ្នឹងធ្វើប្រការហារ៉ាមទៅវិញណាជួនពេលខ្លះគាត់គិតថាគាត់នៅមានសុខភាពល្អមានអាយុវែងมันស្លាប់ទេដល់ពេលអញ្ចឹងมันតាន់ស្លាប់ទេអញ្ចឹងគាត់ក៏នៅតែសុបាយភ្លើតភ្លើនទៅលើប្រការណាដែលច្បាប់ពីស្នាមហាមគាត់ដោយសារគាត់ថាគិតថាគាត់នៅមានសុខភាពល្អនៅឡើយណាគាត់នៅក្មេងនៅឡើយនេះណាខ្លះគាត់គិតអញ្ចឹងតែប្រសិនណាបើគាត់ឆ្លៀតឱកាសឬក៏ពេលហ្នឹងដើម្បីធ្វើអាម៉ាលអ៊ីបាដាតទៅចំពោះអល់ឡោះតាឡាបង្កើននៅពេលល្អល្អហ្នឹងវាជាការល្អមែនទេមនុស្សមួយចំនួនពេលណាដែលគាត់មានសុខភាពល្អគាត់អត់សូវគិតរឿងអាម៉ាល់អ៊ីបាដាតប្រមាណទេតែនៅពេលណាដែលគាត់សុខភាពទ្រុឌទ្រោមឬមួយក៏គាត់ឈឺធ្ងន់គាត់នឹកឃើញថាគាត់ចង់ធ្វើអំពើល្អវិញគាត់ចង់សម្បាយយ៉ាងគាត់ចង់បួសគាត់ចង់ធ្វើប្រការនេះប្រការនោះដូចជាអំពើល្អដោយឡែកពេលដែលគាត់មានសុខភាពល្អនោះគឺគាត់នឹកអត់ឃើញទេមួយចំនួនគឺអញ្ចឹងអញ្ចឹងអ្នកអាម៉ាត់សុខភាពល្អនេះជាអ្នកមុតមួយដែលធំធេងបំផុតជាណាមិនមួយដែលអល់ឡោះតាឡាបានផ្ដល់ឲ្យយើងមានសុខភាពល្អហើយឯមនុស្សភាគច្រើនមួយចំនួនគឺគេមានជំងឺចាប់ខ្លួនមានជំងឺរ៉ាំរ៉ៃមានជំងឺនេះមានជំងឺនោះចំពោះគាត់ឯនេះវិញគាត់មានសុខភាពល្អអល់ហាមឌុលឡាគាត់ក៏បីគួរតែចំណាយសុខភាពល្អហ្នឹងធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះតាឡាបានច្រើនឈូគួរអរគុណទៅចំពោះអល់ឡោះទៅលើអ្នកអាម៉ាត់ហ្នឹងពីព្រោះអ្នកខ្លះគាត់សុខភាពល្អមែនគាត់អត់ដែលអរគុណទៅចំពោះអល់ឡោះតាឡាពេលគាត់មានសុខភាពល្អហ្នឹងឯងប្រសិនបើយើងកលែកមើលទៅតាមមន្ទីរពេទ្យណែសត្វសងតែអ្នកជំងឺទាំងអស់តែគាត់នេះគាត់មានសុខភាពល្អហើយគាត់មិនដែលឈូគួរអរគុណទៅចំពោះអឡាតឡាចំពោះអ្នកម៉ាត់ដែលអឡាតឡាឲ្យគាត់នឹងទេសុខភាពល្អនឹងទេមនុស្សមួយចំនួនគឺអញ្ចឹងឯងណាគាត់ប្រើប្រាស់អ្នកម៉ាត់មិនល្អសុខភាពល្អហ្នឹងទៅលើប្រការហារ៉ាមទៅវិញអញ្ចឹងសុខភាពល្អនេះជាចង់និយាយថាអល់ឡោះតាឡានឹងសួរយើងនៅថ្ងៃគិយាម៉ាត់ព្រោះវាចូលទៅក្នុងអាយ៉ាកូរ៉ានដល់អល់ឡោះតាឡាថាវ៉ាឡាទូសអលុនណាយូមអ៊ីដិនអានិនណៃមណាអល់ឡោះតាឡានឹងសួរប្រសិនណាបើអល់ឡោះតាឡាសួរពាក់ព័ន្ធនឹងសុខភាពល្អដែលរបស់យើងកាលនៅលើទុនយ៉ានេះតើយើងឆ្លើយចំពោះអល់ឡោះតាឡាយ៉ាងម៉េចប្រសិនណាយើងមានសុខភាពល្អហើយយើងមិនបានធ្វើពង្អំពើល្អយើងមិនគោរពទៅចំពោះអល់ឡោះតាឡាទេយើងគិតតែពីប្រការអាក្រក់រហូតអាហ្នឹងគឺយើងទទួលខុសត្រូវមកអល់ថ្ងៃគិយាម៉ាត់ហើយចំណងចង់និយាយថាសុខភាពល្អនេះមនុស្សភាគច្រើនគឺមានការខាតបង់ដោយសារតែគាត់ចំណាយពេលដែលគាត់មានសុខភាពល្អមិនទៅតាមអ្វីដែលអ៊ីស្លាមចង់បាននោះទេអានឹងទី1ទី2វលហ្វារ៉ករ៉កនោះគឺ
ពេលទំនេរមានន័យថាគាត់ចំណាយពេលវេលារបស់គាត់ដែលនៅទំនេរនឹងទៅលើប្រការអត់ប្រយោជន៍ប្រការជួនពេលខ្លះចូលប្រការហារ៉ាមទៅទៀតណាមិនមែនមានន័យថាអ៊ីស្លាមគៀបសង្កត់យើងអ៊ីស្លាមដាក់បន្ទុកមកលើយើងឲ្យយើងធ្វើប្រការនេះប្រការនោះរហូតអត់ទេណាឲ្យយើងសុបាយឲ្យយើងមានពេលទំនេរប៉ុន្តែក្នុងកម្រិតណាដែលច្បាប់ពីស្ដាប់អនុញ្ញាតឲ្យយើងឲ្យយើងមានពេលទំនេរពីណាឲ្យចង់និយាយថាធ្វើយ៉ាងម៉េចកុំឲ្យខុសក្នុងច្បាប់ពីស្ដាប់តែប៉ុណ្្នឹងឯងអញ្ចឹងពេលទំនេររបស់យើងនេះអាយុជីវិតរបស់យើងនេះអល់ឡោះតាអាឡានឹងសួរនៅថ្ងៃគីយ៉ាម៉ាត់នៅក្នុងហាឌីសមួយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាلا تزول قدم عبد حتى يسأل عن عمره فيما أفلاه وعن علمه فيما عمل فيه وعن ماله من أين اكتسبه وفيما أنفقه وعن جسمه فيما أبلى هذا حديث ترمذي نبي صلى الله عليه وسلم فصح تقرا حديثنا كتها لا تزول قدم عبد يوم القيامة كيما برانا من ما تن مين جلنا تمك رك من عاد نم مين جلنا تمك بي វាប្រដាំងម៉ាសារទៅកន្លែងផ្សេងបានទេតាល់តែអល់ឡោះតាសួរសិនណាសួរសិនអឺឡាតាស៊ូលកដមាអាបឌិនហាតាយូសអាឡាអានអ៊ុមរីហ៊ីហ្វីម៉ាអហ្វណាតាល់តែអល់ឡោះតាតាល់តែគេសួរអំពីអាយុជីវិតរបស់ម្នាក់ហ្នឹងតើការនៅលើឌុនយ៉ានេះចំណាយទៅលើអ្វីខ្លះពេលដែលគាត់ទំនេរណាគាត់ចំណាយទៅលើប្រការហារ៉ាមឬក៏ចំណាយទៅលើប្រការណាដែលអល់ឡោះតាចង់បានគាត់បង្កើនអំពើល្អល្អរបស់គាត់គាត់ zikir គាត់តើវត្តសុំទៅពីអល់ឡោះតាឡាឬមួយក៏គាត់ចំណាយពេលវេលារបស់គាត់ដើរទំនេរនឹងទៅលើប្រការហារ៉ាមទៅវិញពីព្រោះអ្នកខ្លះអញ្ចឹងមែនពេលទំនេរគឺធ្វើប្រការហារ៉ាមមើលប្រការហារ៉ាមណាជួនពេលខ្លះស្ដាប់ចម្រៀងមើលរឿងពួកគាត់ទំនេរពីការងារពួកគាត់ទំនេរពីភារកិច្ចអ្វីមួយអញ្ចឹងប្រសិនណាបើគាត់ចំណាយពេលវេលាដើរទំនេរនឹងគាត់បង្កើនអំពើល្អល្អដែលស្របទៅតាមអល់កូរ៉ានស្របទៅតាមហាឌីសនប៊ីសល្លឡោះអាលៃហ៊ីវ៉ាសឡាមវិជ្ជាការល្អមែនទេណាយើងទំនេរបានប៉ុន្តែក្នុងកម្រិតមួយណាដែលមិនឲ្យខុសនឹងច្បាប់ពីស្តាមទៅប៉ុណ្ណឹងហើយអញ្ចឹងសរុបមកវិញនៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាលៃហ៊ីវ៉ាសឡាមបានប្រាប់យើងថាពីរនាក់អាម៉ាត់ដែលមនុស្សភ័យច្រើនត្រូវបានគេបោកប្រាស់ចង់និយាយថាគាត់ចំណាយពីរនាក់អាម៉ាត់ហ្នឹងទៅលើប្រការអត់ប្រយោជន៍សម្រាប់គាត់ណានៅថ្ងៃគីយ៉ាម៉ាត់ឯណោះវាគាត់ចង់និយាយថាប្រការទាំងពីរហ្នឹងគាត់ចំណាយនៅលើឌុនយ៉ានេះគាត់គិតថាវាមានប្រយោជន៍សម្រាប់គាត់លើឌុនយ៉ានេះណាប៉ុន្តែជួនពេលខ្លះវាអត់មានប្រយោជន៍សម្រាប់គាត់នៅថ្ងៃគីយ៉ាម៉ាត់នោះទេអញ្ចឹងក៏បីគួរតែយើងចំណាយពេលវេលារបស់យើងធ្វើអំពើល្អល្អឲ្យបានច្រើនពិសេសបំផុតគឺយើងស្ថិតនៅក្នុង10ថ្ងៃដំបូងអំពីខែសុលហិជ្ជណា zikir tawbat sum tu bi Allah subhanahu wa ta'ala salawat li nabi sur Quran takbir ហើយនឹងផ្សេងផ្សេងទៀតដែលច្បាប់វាស្នាមកប្រៅយើងឆ្លៀតពេលនឹងធ្វើប្រការអស់នឹងទៅវាជិតវាល្អសម្រាប់យើងកុំឆ្លៀតឱកាសកុំឆ្លៀតពេលទំនេរនឹងមើលប្រការហារ៉ាមកុំឆ្លៀតពេលទំនេរនឹងមើលប្រការណាដែលច្បាប់វាស្នាមហាមឃាត់ឬក៏ស្ដាប់ចម្រៀងឬក៏មើលរឿងសតសង្ឃតែច្បាប់អ៊ីស្លាមហាមឃាត់ទាំងអស់ប្រការហ្នឹងអញ្ចឹងយើងចំណាយពេលវេលារបស់យើងដែលទំនេរហ្នឹងទៅមើលប្រការហារ៉ាមហ្នឹងគឺខុសហ្នឹងខុសច្បាប់អ៊ីស្លាមហើយយ៉ាងអញ្ចឹងសូមឲ្យគាត់ចំណាយពេលវេលារបស់គាត់ដែលទំនេរហ្នឹងណាហើយនឹងការដែលគាត់នៅមានសុខភាពល្អហ្នឹងធ្វើប្រការណាដែលអល់ឡោះសុបហានតាឡារ៉េដូច្បាប់អ៊ីស្លាមចង់បានអាហ្នឹងគឺល្អបំផុតហើយ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته